វីដេអូនេះសម្រាប់សុភាពបរោះក៏ដូចជាមនុស្សផុសដែលតែងតែសួរខ្ញុំថាតើខ្ញុំទៅ event ឬក៏ខ្ញុំទៅថតអីផ្សេងៗខ្ញុំផាត់មុខឬក៏ធ្វើសក់ដោយខ្លួនឯងហើយធ្វើសក់ឬក៏ផាត់មុខឬក៏អត់អូខេអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញពី transformation ដែលខ្ញុំបានធ្វើពីដំបូងរហូតមកដល់ពេលស្អាតហើយខ្ញុំចង់ឆ្លើយសំណួរដំបូងគេបងអស់គឺបើសិនជាការ make up គឺពេលខ្លះខ្ញុំ make up ខ្លួនឯងពេលខ្លះខ្ញុំ make up ដោយ Subin make up artist របស់ខ្ញុំការ make up នឹងធ្វើខ្លួនឲ្យស្អាតស្អាតគឺពិតជាសំខាន់សម្រាប់ខ្ញុំព្រោះអីវាពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្លួនឯងឲ្យតម្លៃទៅកម្មវិធីក៏ដូចជា brand ហើយជាពិសេសគឺម្ចាស់ក្រុមហ៊ុនផ្ទាល់តែម្ដងហើយថ្ងៃនេះគឺខ្ញុំបាន make up ដោយ Subin បើសិនជាអ្នកទាំងអស់គ្នាអត់សូវចេះ make up ហ៎ក៏ប៉ិតប្រើតែ foundation ធម្មតាក៏បានដែរប៉ុន្តែបើខ្ញុំគឺខ្ញុំប្រើជាងច្រើនតិចតែ normally គឺនេះ make up artist របស់ខ្ញុំគឺខ្ញុំប្រើមានន័យថា Subin អ្នកផាត់មុខឲ្យខ្ញុំបើសិនជាខ្ញុំទៅកម្មវិធីធំធំអ្នកធ្វើសក់ស្អាតអញ្ចឹង normally ការស្លៀកពាក់គឺខ្ញុំរៀបចំខ្លួនឯងតាំងពីយប់មកហើយសម្រាប់ការ make up ខ្ញុំនឹងប្រាប់ Subin មុនដូចគ្នាព្រោះអីការ make up វាតម្រូវឲ្យត្រូវជាមួយនឹងកម្មវិធីក៏ដូចជាកាអាអញ្ចឹងមានតែប៉ុណ្្នឹងឯងហើយសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងកាបូបវាយឈ្មោះធ្វើជាកាដូជូនពួកម៉ាក់មានដាក់ឈ្មោះលើនឹងហ្វ្រីជាមួយនឹងបតោងសោហ្វ្រី delivery ហ្វ្រីវាយឈ្មោះទាំងអស់ហ្មងណាអ្នកទាំងអស់គ្នាអាចតាក់ទងទៅលេខបងប្អូនសេខ្ញុំដែលខ្ញុំបានដាក់នៅក្នុង comment អ្នកទាំងអស់គ្នាអាច check បានណាប៉ុន្តែសម្រាប់កាបូបគឺចូល stock វិញហើយសម្រាប់អ្នកដែលចាំ complete អាច order បានដែរឥឡូវនេះគឺនៅបាយមានឈីប